ត់ស្នេហ៍រួមស្និទ្ធប្រកបីបងអើយកាប៉ិនគេតែទៀលស្រីបងបាយប្រថ្លៃក៏គឺដើម្បីយកអូនចិត្តអូននៅស្មោះចំពោះបងមួយទូរងទៅព្រួយសង្ខារសោកសៅដោយពីជាវីបងអាទៅបងសាកបងជីវិនស្មោះបិណ្ឌស្នាហមានស្នាដល់ទីឬស្យបំបែកបំបាំងបំរាន់សង្សារបើឲ្យប្រជាសង្គមស្នាហាបរសុំចង់រៃផ្ដន់ទៀត